ហើយមិនអោយថតនៅពេលដែលបទបញ្ជាអ្នកទេវធីអនុញ្ញាតគេអាចថតបានគ្មានច្បាប់ណាហាមឃាត់មិនអោយកត់ត្រាយកព័ត៌មានផងព័ត៌មានអ្នកបោះឆ្នោតហ្នឹងផងពីព្រោះគោជបងខ្លួនឯងហ្នឹងក៏បិទផ្សាយព័ត៌មានរបស់អ្នកបោះឆ្នោតនៅមុខកាលឡៃចុះឈ្មោះបោះឆ្នោតដែរយើងក៏យើងធ្វើសិទ្ធិត្រូវរឿងត្រូវច្បាប់ទាំងអស់ហើយគេមករំលោភយើងតាមម្ដងគាត់ឲ្យគោជបៀបហ្នឹងតែយើងមានអារម្មណ៍ណាទស្សនាអីទៀត